ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តរបតព័ត៌មានពី Channel បបោញញូបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃរឿងរ៉ាវបដងផ្ដលយ៉ាងក្តៅកគុកទីបំផុតចុំលុសស្នេហាចែកទ្របត្រូវបានបញ្ចប់យ៉ាងប្រជាសិទ្ធិដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតេតតងទៅនឹងអន្តរបតព័ត៌មាននេះសូមប្រិយមិត្តជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មាននេះកាន់តែលំអិតពី Channel បបោញញូ ថ្មីថ្មីនេះរឿងរ៉ាវស្នេហាបែកបាក់របស់អ្នកលោកអនឡាញចាហាងវិសបដល់ល្បីឈ្មោះមរូកក្នុងអតីតកសងសាដែលស្រឡាញ់គ្នា5ឆ្នាំឈ្មោះជាច័ន្ទតាឡាបានផ្ទុះក៏ក្រផ្អល់ពេញបណ្ដាសង្គម Facebook និងមានអ្នកចៃរំលែកតតគ្នាជាច្រើនទៀតខណៈកន្លងមកលោកជាច័ន្ទតាឡាបានដាក់ពាក្យបណ្ដឹងទៅកាន់មគលម្នាក់ដែលគេនិយមហៅគ្រូយោគយីឈ្មោះបុត្រស្មីហៅបុត្រផា នឹងមានការបដិងតបតទៅលោកជាច័ន្ទដុល្លារវិញតាមរចនាអ្នកនាងសានធារីដែលជាម្ចាស់ហាងវិសបនឹងជាអតីតស្នាក់ការគូស្នេហ៍ចាស់របស់លោកជាច័ន្ទដុល្លារផងដែរយ៉ាងណាមិញតេតិនតនឹងករណីនេះនៅល្ងាចថ្ងៃទី10ខែធ្នូឆ្នាំ2021នេះបើតាមការបង្ហោះពីលោកហៃវណ្ណបានបញ្ជាក់ឲ្យដឹងថាទីបំផុតបញ្ហារវាងលោកជាច័ន្ទដុល្លារ និងអ្នកនាងសាន់ធារីទាំងអស់ត្រូវបានដោះស្រាយបញ្ចប់ហើយលោកបានបន្តទៀតថាការដោះស្រាយបញ្ចប់នេះធ្វើឡើងនៅរសៀលថ្ងៃទី3វិលៀមចាថ្ងៃទី10ខែធ្នូឆ្នាំ2021វេលាម៉ោង3:30នាទីដែលមានអាយ៉ដំគីតេកប្រធានក្រុមមេធាវីស្ម័គ្រចិត្តសំដែងទីជូហ៊ុនសែនបានអញ្ជើញជាអធិបតី ក្នុងវិធីសម្រាប់សម្រួលទំនោះរវាងលោកជាចន្ទឡានិងអ្នកនាងសានធីរីដោយមានមេធាវីនិងមិត្តភ័ក្ដិនៃភ្នាក់ងារទាំងពីរចូលរួមផងដែរយ៉ាងណាមិញបន្ទាប់ពីមានការសម្រាប់សម្រួលគ្នាអ្នកទាំងពីរបានឈប់ព្រមដោយស្ម័គ្រចិត្តនិងដោយគ្មានការដាក់សម្ពាធឬបង្ខិតបំខំពីភ្នាក់ងារណាមួយឡើយនិងបានធ្វើឯកសារបញ្ជាក់និងបញ្ចប់ គំនោះឈប់ដឹងគ្នាទៅវិញទៅមកដោយមានមីធាវីចូលរួមធ្វើជាសាក់សៃដឹងលឺទាំងអស់គ្នាចាប់ពីថ្ងៃនេះតទៅគឺថ្ងៃទី10ខែធ្នូឆ្នាំ2021នេះហើយគឺជាពាកចាដែលលោកភ័យវណ្ណៈបានផោះជាព័ត៌មានឲ្យយើងបានដឹងទាំងអស់គ្នាពីព្រោះថារឿងនេះនៅក្នុងសង្គមមិនអាចសង្គម Facebook គឺដឹងទាំងអស់ព្រោះផ្ទុះក៏ក្រើកនិងផ្ទុះយ៉ាងខ្លាំង ដោយសារតែឃើញហើយគួរឲ្យចាប់អារម្មណ៍ដែលមជ្ឈដ្ឋានវិសອບគាត់គឺជាអ្នកលក់អនឡាញដល់ប្របីឈ្មោះនិងគីស្គាល់ច្រើនណាស់ព្រមទាំងលោកជាចិនដុល្លារដែលធ្វើអ្នកតំណងស្នេហានេះគឺដូចជាស៊ីចម្រូវខ្លាំងណាស់អស់រយៈពេល5ឆ្នាំតទៅហើយបានកាន់ដៃគ្នាចាប់ពីកវ័យកឆ្នាំរហូតមកដល់មានលុយរាប់លានដុល្លារនិងទ្រព្យសម្បត្តិផ្សេងផ្សេងជាច្រើនទៀតបាយជាត្រូវបាយបាក់គ្នាទៅវិញ ពពតិគូអោយសោកស្ដាយនៅចំណោះស្នេហ៍មួយនេះខ្លាំងណាស់ប៉ុន្តែនេះផងដែរគឺមានការបញ្ចប់នឹងដោះស្រាយគ្នាដោយសន្តិវិធីនិងតាមផ្លូវច្បាប់រួចរាល់ហើយសូមខំថ្នាក់ទាំងពីររកបានសុភមង្គលថ្មីឬរៀងខ្លួនទទួលបានក្តីសុខពេញលែងអស់មួយជីវិតទាំងអស់គ្នាចា៎ដូចឆ្នាំតប៉តព័រមៀនមួយនេះគឺមានតែប៉ុណ្ណឹងតើមិនទទួលបានព័រមៀនថ្មីថ្មីបន្តតាមពី Channel ប៉ាញូសូមប្រិយមិត្តជួយ Subscribe និង Like channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា